ប្រុសខ្លះឆ្លាតណាស់ហ្មងពេលគាត់ចូលមកជីវិតយើងដើម្បីយើងស្រឡាញ់គាត់ណាគាត់ធ្វើគ្រប់យ៉ាងធ្វើល្អជាមួយយើងស្អីគាត់ធ្វើដែរព្រោះថាជួបយើងវិញតែព្រឹកតាំងល្ងាចធ្វើម៉េចឲ្យយើងងប់ងល់ស្រឡាញ់គាត់នៅពេលណាដែលគាត់ដឹងតែយើងស្រឡាញ់គាត់ហើយបងប្អូនចាំមើលគាត់លេងឲ្យយើងដាក់វិញវាស្ងាត់ជាមួយយើងហើយអត់សូវខ្វល់ពីយើងទេទុកយើងចោលឲ្យយើងខ្វល់ខ្វាយចិត្តថាគាត់ស្រឡាញ់អញអត់ណាគាត់ខ្វល់ពីអញអត់ណាមិនគាត់បាត់ឈឹងចឹងណាមិនអញ chat ទៅគាត់គ្រាន់តបមិនណាដល់ពេលសួរน้องគាត់ថាគេរវល់វាគ្មានរវល់ទេតែយើងដឹងគេដឹងតែយើងនឹងងប់មួយគេហើយចឹងគេលេងផ្លូវចិត្តមួយយើងអញ្ចឹងលើប្រុសហើយបើថាពេលស្រឡាញ់យើងណាដួតក្រជើងបន្តិចហ្នឹងហើយទិញថ្នាំទិញតកើមើលថែយើងទាំងបាយទាំងទឹកអូយខ្វល់ពីយើងខ្លាំងហ្មងចាំមើលវាដឹងយើងស្រឡាញ់វាហើយយើងកើតទុកបាត់វាឈឹងក៏អត់ឃើញវាមកយើងដេកនឹកវាកើតទុកអាសាវាយើងឈឺព្យួរសរោមកខ្ញុំប្រាប់ដេកពេទ្យ2ថ្ងៃវាមិនតាន់អើតពើសួរយើងផងអញក៏ដឹងយើងស្រឡាញ់វាអញ្ចឹងខ្ញុំផ្ដាំទៅបងស្រីស្រីស្រឡាញ់ប្រុសណាក៏ដោយកុំឲ្យដឹងចិត្តព្រោះបងបើចង់បានឲ្យប្រុសស្រឡាញ់បងបងកុំឲ្យវាដឹងថាយើងស្រឡាញ់វាសោះមូលហេតុអីប្រុសបើសិនជាគាត់ដឹងតែយើងមិនទាន់ស្រឡាញ់គាត់ទេគាត់តាមហ្មងស្អីគាត់ធ្វើដែរធ្វើមិនឲ្យបានបេះដូងម្នាក់ស្រីហ្នឹងគឺចឹងពេលគាត់បានហើយគាត់លេងប្រឹងហើយគាត់ធ្វើល្អទៅអីទៀតបើម្នាក់នឹងស្រឡាញ់គាត់ឯហ្នឹងសូម្បីគាត់ធ្វើអំពើផិតក្បត់ក៏ដោយគាត់ខ្លាចតែព្រោះដឹងតែយើងអត់គាត់បានងប់ក្បាលដកក្បាលមិនរួចទេអញ្ចឹងគាត់ចង់ធ្វើមិនក៏បានដែរនេះប្រុសគឺវាចឹងឯងបងចឹងមកថាបងស្រីស្រីស្រឡាញ់ប្រុសណាក៏ដោយមិនបាច់ឲ្យដឹងចិត្តទេហើយកុំមិនបាច់យកចិត្តយកថ្លើមគាត់ខ្លាំងពេកដែរគឺឲ្យគាត់មកធ្វើល្អដាក់យើងវិញអានោះមកគាត់ស្រឡាញ់យើងព្រោះអីគាត់ចង់បានចិត្តយើងអញ្ចឹងគាត់ត្រូវព្យាយាមហើយបើគាត់ព្យាយាមបានតែបន្តិចជាតែយើងស្រឡាញ់គាត់ភ្លាមគាត់លែងធ្វើហើយអញ្ចឹងកុំចង់មិនអឺបងបងល្អតែដំបងអញ្ចឹងវាល្អដំបងដំបងវាត្រូវវាបានចិត្តងាយងាយហ្នឹងវាមានហត់អីផងតាមធ្វើល្អតែបន្តិចបានចិត្តយើងបាត់អញ្ចឹងមិនត្រូវធ្វើទៀតអត់ប្រឹងទៀតទេអញ្ចឹងបើចង់ឲ្យគេស្រឡាញ់យើងប្រឹងឲ្យគេប្រឹងស្រឡាញ់យើងឲ្យគេប្រឹងធ្វើល្អមកយើងទៅយើងមិនបាច់ទៅតបស្នងល្អជាមួយវិញទេចាំតែទទួលបានទេមានថាយើងមិនស្រឡាញ់ទេយើងស្រឡាញ់គាត់ទៅតែកុំឲ្យគាត់នឹងចិត្តព្រោះតែដឹងចិត្តហើយតែភ្នែកយើងមិនអូនគាត់ធ្វើអីគាត់ខ្លាចចិត្តយើងដែរគាត់ចង់ទៅនេះទៅនោះធ្វើអីមិនខ្លាចចិត្តយើងទេដែលសង្សារខ្ញុំអញ្ចឹងណាអូដបងឡៃពីស្រឡាញ់ខ្ញុំណាស់រហូតដល់ពីមនុស្សម្នាក់ដែលមិនចេះស្រឡាញ់ប្រុសណាងាយទៅងាយជាមួយអាប៉ែហ្នឹងរហូតដល់ខ្ញុំដឹងខ្ញុំស្រឡាញ់គាត់សូម្បីតែលុយកាក់បើថាខ្ញុំគ្មានលុយសោះគាត់ហាមាត់ណាខ្ញុំសុខចិត្តអត់ខ្លួនឯងឲ្យគាត់បើគាត់ហាមកខ្ចីយើងមកពេលពេលហើយបើថាជីវិតមិនសឹងបដូរផ្ដាច់ឲ្យគេជីវិតក៏មិនសោកស្ដាយដែរហើយបើគេ call ហៅវិញ call ស្មានណាបានជួបស្មាននឹងខ្ញុំមិនដែរទេជាមួយគាត់ទេព្រោះខ្ញុំចង់ជួបមនុស្សខ្ញុំស្រឡាញ់រហូតគាត់ធ្វើទង្វើ1 4 2 3 4 5រហូតដល់ខ្ញុំមានអារម្មណ៍ថាគ្រប់គ្រាន់នឹងដែរចាញ់ខ្ញុំឆ្អែតហ្មងណាយើងក៏បញ្ចប់ទង្វើស្នេហាមួយគាត់ទៅគាត់ក៏ចាប់ដើមបង្កើតចិត្តមួយស្អប់យើងស្អប់រហូតក៏មិនដែរទេហើយយើងក៏មិនយកយើងទេទៅ chat ទៅស្រួលគាត់ចូលមើលក៏មិនតបយើងទៀតដូចលក្ខណៈនៅខឹងយើងណាពេលថាខ្ញុំមានមិនយល់ថាធ្វើចឹងធ្វើអីហើយខ្លួនឯង1 2 3 4 5មកពេលហើយអាណាទៅទ្រាំស្រឡាញ់ជាមួយលោកអើយដូចគេដើរចេញខឹងគេចាំលើប្រុសខ្ញុំពេលថាខ្ញុំអត់យល់ទេពេលស្រឡាញ់មិនស្រឡាញ់ទេអាពេលគេឈប់ស្រឡាញ់នឹងឈួតធ្វើចឹងធ្វើអីហើយមនុស្សស្រីអាក្រក់ណាបងមួយជីវិតគាត់ស្រឡាញ់របស់តែម្ដងទេបើគាត់ធ្វើគាត់អស់ចិត្តហើយគឺចប់ហើយមនុស្សស្រីបើថាបែកប្តីហើយទៅមានថ្មីគឺអត់បកក្រោយសោះហ្មងមនុស្សប្រុសបើមានថ្មីមកបកប្រពន្ធវិញមនុស្សស្រីតែស្រឡាញ់ប្តីគឺស្រឡាញ់តែម្ដងគាត់ហើយស្រឡាញ់ខ្លាំងទៀតតែបើអស់ហើយអស់ហើយអញ្ចឹងបងប្រុសចាំណាធ្វើល្អមួយគាត់បានច្រើនតែភ្លើក៏ដើរចេញគាត់អស់ចិត្តឈប់ស្រឡាញ់ហើយមកបាច់ទៅចូលស្អីទៅលួងគាត់ទេវា1លានដុល្លារក៏អាចទិញក្តីស្រឡាញ់តែគាត់ធ្លាប់មានឲ្យម្ដងទៀតបានដែរ ថ្ងៃខ្ញុំនៅម្នាក់ឯងផ្លូវចិត្តរបស់ខ្ញុំសុបាយហើយចុះបើខ្ញុំយកពីរនាក់មកធ្វើឲ្យផ្លូវចិត្តរបស់ខ្ញុំកើតទុកអត់សុបាយដូចខ្ញុំនៅម្នាក់ឯងហ្នឹងហើយខ្ញុំយកពីរនាក់មកធ្វើអីបើខ្ញុំយកពីរនាក់មកឲ្យខ្ញុំសុបាយជាងពេលខ្ញុំនៅម្នាក់ឯងឲ្យខ្ញុំរីករាយឲ្យខ្ញុំសុបាយចិត្តក្តីស្រឡាញ់កាត់ចេញពីខាងក្នុងមកអាហ្នឹងខ្ញុំយកហើយខ្ញុំនឹងធ្វើឲ្យក្តីសុខដែលនៅម្នាក់ឯងហ្នឹងពេលដែលក្តីសុខពីរនាក់គឺខ្លាំងជាងនៅម្នាក់ សួរមួយមើលអ្នកមើលម៉ាយប៉ុនខ្ញុំអីខ្លាញ់អត់និយាយមែនណាតែម៉ាយមានកូនប្រើទៀតណាម៉ាយពេញចិត្តអត់ចាប់អារម្មណ៍អត់ comment ណាណា comment ក្នុងវីដេអូហ្នឹងមក។